សម្តេចតេជោហ៊ុនសែនបានស្នើកីឡាករ90ភេងកុំឲ្យបាក់ទឹកចិត្តក្រោយសុទ្ធបាល់ពេលនឹងទីមិនចូលសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានស្នើសុំកីឡាករ90ភេងសុំកុំបាក់ទឹកចិត្តព្រោះទោះបីជាមានកីឡាករលំដាប់ពិភពលោកក៏ទាត់បាល់ពេលនឹងទីមិនចូលដែរសម្តេចតេជោហ៊ុនសែនបានថ្លែងក្នុងពិធីចែកសញ្ញាបត្របញ្ជាក់ការសិក្សាដល់និស្សិតសាកលវិទ្យាល័យ CUS នាព្រឹកថ្ងៃទី11ខែធ្នូនេះនៅមជ្ឈដ្ឋានកោះពេជ្រយ៉ាងដូចនេះថាខ្ញុំចង់ចូលទៅ comment Facebook កែវសុភេងកុំបាក់ទឹកចិត្តក្រោយពីទាត់បាល់ពេលនឹងទី11ម៉ែត្រមិនចូលប៉ះជាមួយមីយ៉ាន់ម៉ាម្សិលមិញខ្ញុំបានឃើញកែវសុភេងបានសរសេរនៅលើ Facebook កំហុសគ្រប់យ៉ាងមកពីខ្ញុំប៉ុន្តែខ្ញុំចង់ប្រាប់ថាកុំបាក់ទឹកចិត្តអីព្រោះកីឡាករលំដាប់ពិភពលោកក៏ទាត់មិនចូលដែរជាមួយគ្នានេះផងដែរសម្តេចតេជោហ៊ុនសែនបានសរសើរចំពោះទម្រង់លេងបាល់ទាត់របស់ក្រុមកីឡាករកម្ពុជាថាមានភាពល្អប្រសើរនាពេលបច្ចុប្បន្នហើយសម្ដេចក៏បានលើកឡើងពីការរិះគន់ចំពោះមិត្តមួយចំនួនតាម Facebook ថាពេលខ្លះសរសើរពេលខ្លះបង្អាប់ដែលទង្វើមិនល្អនោះទេព្រោះថាកីឡាករតែងមានឆ្នេះចាញ់សូមជម្រាបថាការលើកឡើងរបស់សម្ដេចតេជោបន្ទាប់ពីក្រុមជម្រើសជាតិកម្ពុជាក្រុមអាយុ22ឆ្នាំអាយុ22បានប៉ះជាមួយក្រុមជម្រើសជាតិក្រុមអាយុ22ឆ្នាំអាយុ22មីយ៉ាន់ម៉ាដោយទទួលបានពិន្ទុ2ស្មើប៉ុន្តែកម្ពុជាចាញ់ពេលនឹងទី11ម៉ែត្រ1គ្រាប់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ាដោយសារកីឡាករ90ភេងរបស់កម្ពុជាបានសុទ្ធបាល់មិនចូលចុងក្រោយចាប់ពីមុតជាទីគ្រប់រាប់អានសម្តេចតេជោហ៊ុនសែនបានស្នើសូមឲ្យកីឡាករ90ភេងនឹងកុំបាក់ទឹកចិត្តក្រោយពីសុទ្ធបាល់ពេលនឹងទីមិនចូលនៅក្នុងនេះផងដែរឃើញថាសម្តេចលោកបានលើកឡើងហើយថាទោះបីជាកីឡាករពិភពលោកក៏ទាត់មិនចូលដែរចា៎ឲ្យចំពោះបទនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទជាបន្តតទៅទៅនឹងកញ្ញាមូលីកាសារភាពចូលរោងការខែក្រោយត្រៀមចំណាយជាង100,000ដុល្លារដោយការសន្យានៅទីបំផុតអតីតតារាចម្រៀងផលិតកម្មរុកកញ្ញាមូលីកានឹងដឹកដៃសង្សារសំណពចិត្តលោកហងមនុស្សហៅឆនុនរៀបការនៅខែមករាឆ្នាំ2020ខាងមុខនេះហើយដែលត្រៀមចំណាយទឹកប្រាក់រហូតដល់ទៅជាង100,000ដុល្លារគណៈចិត្តដល់ថ្ងៃគ្រឿងឈុតកូនក្រមុំនេះមូលីកានិងគូស្នេហ៍បានដឹកដៃគ្នាទៅថតរូប Pre-wedding នៅខេត្តសៀមរាបនិងតំបន់ទេសចរមួយចំនួនទៀតដែលមើលទៅស្រីស្រស់ប្រុសសង្ហារូបនេះពិតជាស័ក្តិសមគ្នាខ្លាំងណាស់កញ្ញាមូលីកាបានឲ្យដឹងថានាងនឹងរៀបការនៅពាក់កណ្ដាលខែមករាឆ្នាំ2020ខាងមុខនេះហើយក៏ប៉ុន្តែនាងមិនទាន់អាចប្រាប់ថ្ងៃរៀបមង្គលការបាននោះទេដោយសារតែរកទីតាំងធ្វើពិធីមង្គលការនិងជប់លៀងអត់ទាន់បានកញ្ញាមូលីកាបានអាងថាខ្ញុំនឹងរៀបការនៅពាក់កណ្ដាលខែមករាឆ្នាំ2020ខាងមុខនឹងហើយប៉ុន្តែឥឡូវខ្ញុំមិនទាន់អាចប្រាប់ថ្ងៃរៀបការបានដោយសារតែយើងរកទីតាំងរៀបការនឹងអត់ទាន់បានដូចជានៅសន្តាគមន៍សុខាភ្នំពេញថ្ងៃនោះគេជាប់ការដែរចំណែកឯនៅ The Premier Center សែនសុខក៏ជាប់ពេញអស់ហើយអញ្ចឹងខ្ញុំទៅសួរនៅកន្លែងផ្សេងសិនអាចនៅកោះពេជ្រក៏មិនដឹងទេកញ្ញាមូលីកាបានបញ្ជាក់ប៉ុន្តែដឹងតែការនៅពាក់កណ្ដាលខែមករានឹងហើយព្រោះឥឡូវយើងបានថតរូប Pre-wedding ដើម្បីត្រៀមធ្វើពិធីពិសេសនេះហើយចំពោះពិធីនេះហៅភ្ញៀវច្រើនហើយយើងត្រៀមចំណាយ10ទៅ150,000ដុល្លារគូស្នេហ៍តារាសិល្បៈមួយគូនេះធ្លាប់មានប្រវត្តិតស៊ូមិនធម្មតាឡើយហើយអ្វីដែលគួរឲ្យសរសើរនោះគឺពួកគេប្រាំទុនត្រឹមតែ300ដុល្លាររកស៊ីលក់ជ្រក់ជើងមាន់តាមអនឡាញហើយឈានមកដល់បើកហាងរក្សាសម្រស់និងបានសម្ពោធកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2018ដោយចំណាយលុយដល់ទៅ100,000ដុល្លារតាមរយៈការជោគជ័យផ្នែកចំណុចនេះកញ្ញាមូលីកាបានផ្លាស់ប្តូរជីវភាពទូទៅហើយទិញបានរថយន្តទំនើបជិះដូចជា Lexus RX 450H Range Rover 2015ហើយនៅថ្មីៗនេះក៏ឃើញនាងជិះរថយន្តទំនើបមួយគ្រឿងទៀតហើយបើតាមព័ត៌មានគឺបានឲ្យដឹងដែរថាការដែលមូលីកាសម្រេចចិត្តរៀបមង្គលការនៅឆ្នាំ2020នេះដោយសារតែនាងជាអ្នកជំនួញហើយជឿជាក់ទៅលើហោរាថារៀបការនៅពេលនឹងល្អទើបធ្វើឲ្យនាងរកស៊ីកាន់តែកកប់ថែមទៀតកញ្ញាមូលីកាទទួលស្គាល់ថាជាការពិតវាលាដេញមកថានាងរៀបការល្អនៅពាក់កណ្ដាលខែមករានឹងអញ្ចឹងហើយបានជានាងត្រូវតែសម្រេចចិត្តរៀបការនៅដើមឆ្នាំ2020នេះហើយចាគូបញ្ជាក់ថាក្រៅពីមូលីកាដែលត្រៀមចំណាយលុយជាង100,000ដុល្លាររៀបមង្គលការធំនោះមុននេះក៏មានតារាដល់ទៅ3ដួងផ្សេងទៀតចំណាយប្រាក់ដល់ទៅជាង100,000ដុល្លារគឺអស់សុគន្ធកញ្ញាកែវសីហានិងសុវិសាជាដើមចានេះគឺជាអត្ថបទតកតងទៅនឹងកញ្ញាមូលីកាគាត់បានសារភាពថាគាត់នឹងចូលរោងការនៅពាក់កណ្ដាលខែមករាឆ្នាំ2020នេះហើយដែលគាត់ត្រៀមចំណាយជាង100,000ដុល្លារចាហើយចំពោះអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ